សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែលអឹមធីសាជាថ្មីម្ដងទៀតហើយថ្ងៃនេះអេដមីនមានខ្សែភាពយន្តមួយរឿងដែលមានចំណងជើងថា I am Dragon ដែលជាខ្សែភាពយន្តព្រេងនិទានរបស់ប្រទេសរុស្ស៊ីដែលបានផលិតឡើងនៅក្នុងឆ្នាំ2015គឺនិយាយអំពីបរិមាណអ្នកដែលអាចប្រែក្រឡាទៅជាសត្វនាគប៉ុន្តែរូបគេគឺជាអ្នកដែលត្រូវបណ្ដាសាបន្ទាប់មកក៏មានព្រានាងម្នាក់ដែលមកជួយឲ្យគេរួចផុតពីបណ្ដាសាមួយនឹង គ្រប់ឈុតឆាកតស៊ូស្នេហានិងកិច្ចពីការបណ្ដាសាគឺល្អមើលទាំងអស់តោះដើម្បីឲ្យអ្នកទាំងអស់គ្នាជ្រាបច្បាស់ពីសាច់រឿងនេះសូមទៅតាមដានទស្សនាជាមួយនឹងអេដមីនទាំងអស់គ្នាតែមុននឹងចូលនឹងការសម្រាយសាច់រឿងក៏សូមអ្នកទាំងអស់គ្នាជួយចុចសាប់ស្ក្រាយនិងឡាយនៅផ្សេងម្នាក់មួយផងដែរនៅសាច់រឿងផ្ដើមដំបូងគឺឃើញមានមនុស្សមួយក្រុមនៅក្នុងភូមិកំពុងតែរៀបចំពិធីដើម្បីប្រគល់នៅកូនក្រមុំ4នាក់សម្រាប់ទៅឲ
កពួកគេក៏បានច្រៀងចម្រៀងដែលរំលឹកទៅដល់សត្វនាគមួយក្បាលនោះហើយពួកនាងក៏បានគេបណ្ដែតទូកទៅដល់កណ្ដាលទឹកដើម្បីរងចាំនាគហោះមកឆាបយកមួយសន្ទុះក្រោយមកសត្វនាគក៏បានបង្ហាញខ្លួនហើយក៏បានហោះមកឆាបយកពួកនាងទៅភ្លាមៗនៅថ្ងៃបន្ទាប់គូស្នេហ៍របស់នាងក៏បានធ្វើដំណើរតាមទៅរកដល់ទីកន្លែងដែលនាគយកនាងទៅលាក់បន្ទាប់មកគាត់ក៏បានប្រយុទ្ធជាមួយនឹងសត្វនាគមួយក្បាលនោះរហូតអាចសម្លាប់វាបានចាប់តាំងពីថ្ងៃនឹងមកប្រជាជននៅក្នុងភូមិរស់នៅដោយសុវត្ថិភាពមិនមានការភ័យខ្លាចពីសត្វនាគតទៅទៀតពិធីមង្គលការកូនក្រមុំត្រូវបានរៀបចំតាមប្រពៃណីធម្មតាមកដល់ពេលនេះទឹកដីនៅទីនោះក៏បានបង្កើតទៅជានគរមួយដែលគ្រប់គ្រងដោយស្ដេចមួយអង្គព្រះនាមថាឌូកហើយវាក៏ជាថ្ងៃរៀបមង្គលការរបស់បុត្រីពៅរបស់ខ្លួននៅព្រះនាមថាមីរ៉ាជាមួយនឹងកូនចៅត្រកូលអ្នកចម្បាំងសម្រាប់នាងម្នាក់ដែលមានឈ្មោះថាអៃដ័រប៉ុន្តែនៅក្នុងថ្ងៃមង្គលការរបស់ព្រះនាងព្រះនាងបែរជាមិនបានត្រេកអររីករាយអ្វីនោះទេគឺព្រះនាងបែរជាលែងរូបកដាស់នាងទៅវិញដែលធ្វើឲ្យបងស្រីរបស់នាងស្ដីបន្ទោសបន្ទាប់មកព្រះបិតាក៏បានចូលមកថាឲ្យបន្ថែមទៀតថានេះគឺជាថ្ងៃដែលកូនត្រូវរៀបការនិងរួមរស់ជាមួយនឹងគូសកលរបស់កូនហើយត្រូវធ្វើខ្លួនជាមនុស្សធំបន្ទាប់មកពិធីរៀបអភិសេកតាមប្រពៃណីក៏បានរៀបចំឡើងគឺគេបានយកព្រះនាងទៅដាក់នៅលើទូកមួយដើម្បីបណ្ដែតនៅក្នុងទឹកហើយមនុស្សប្រុសម្នាក់ដែលមានឈ្មោះថាអៃដ័រដែលជាកូនចៅរបស់អ្នកសម្លាប់នាគពីមុនកំពុងតែឈរត្រៀមចាំទាញទូករបស់ព្រះនាងបន្ទាប់មកពួកគេក៏បាននាំគ្នាច្រៀងចម្រៀងអបអរសាទរតាមប្រពៃណីខណៈពេលអៃដ័រកំពុងតែចាប់ទាញខ្សែទូករបស់ព្រះនាងភ្លាមនឹងពន្លឺភ្លើងទៀនដែលដាក់នៅក្បែរទូកក៏ចាប់ផ្ដើមរលត់ហើយក៏មានខ្យល់បក់មកយ៉ាងខ្លាំងទៅលើពួកគេគឺវាគឺជាចំហាយខ្យល់របស់សត្វនាគកំពុងតែហោះមកភ្លាមៗហ្នឹងសត្វនាគមួយក្បាលនោះក៏បានហោះមកឆាបទូកព្រះនាងយកទៅតែម្ដងហើយពេលអៃដ័រឃើញបែបហ្នឹងគេក៏បានព្យាយាមយកខ្សែទៅចងនៅមង្គលមួយដើម្បីកុំឲ្យនាគយកព្រះនាងទៅបានប៉ុន្តែយ៉ាងណានាគក៏បានហោះមកឆាបព្រះនាងយកទៅបានសម្រេចនាគមួយក្បាលនោះក៏បាននាំព្រះនាងមកដល់កន្លែងរបស់វាហើយក៏បានទម្លាក់ព្រះនាងទៅក្នុងល្អាងធ្វើឲ្យព្រះនាងជ្រុលធ្លាក់ចូលទៅក្នុងរណ្ដៅល្អាងមួយប៉ុន្តែបានតាក់ស្បៃអាវនាងក៏ខំទាញឡើងមកវិញប៉ុន្តែវាក៏បានដាច់ធ្វើឲ្យនាងធ្លាក់ចុះទៅក្រោមល្អាងតែម្ដងទៅមួយសន្ទុះក្រោយមកពេលព្រះនាងដឹងខ្លួនវិញក៏សម្លឹងឃើញខ្សែដែលនៅជាប់មាត់ល្អាងនោះនាងខំព្យាយាមតោងឡើងម្ដងទៀតនៅពេលដែលកំពុងតែតោងឡើងស្រាប់តែលេចអ្វីម្យ៉ាងចេញពីប្រហោងថ្មមករកខាំព្រះនាងគឺវាជាសត្វម្យ៉ាងដែលមានឈ្មោះថាលេមើនៅពេលហ្នឹងព្រះនាងក៏បានរើសយកដុំថ្មមួយបំរុងគប់វាប៉ុន្តែស្រាប់តែឮសំឡេងបុរសម្នាក់និយាយចេញពីជញ្ជាំងថ្មម្ខាងទៀតមកថាឲ្យព្រះនាងទម្លាក់ថ្មចុះនិងកុំសម្លឹងមើលភ្នែកវាឲ្យសោះហើយត្រូវដេកទៅនឹងដីនោះវានឹងមិនធ្វើអីទេបន្ទាប់មកព្រះនាងក៏បានសូមអង្វរបុរសម្នាក់ហ្នឹងឲ្យជួយរកវិធីនាំនាងចេញពីល្អាងហ្នឹងត្រឡប់ទៅនគរវិញប៉ុន្តែគេក៏បាននិយាយថាមិនអាចធ្វើបាននោះទេគ្មាននរណាម្នាក់មកដល់ទីនេះហើយត្រឡប់ទៅវិញបានទេហើយបុរសម្នាក់នោះក៏បានសួរថាហេតុអ្វីបានជាមានមនុស្សច្រៀងចម្រៀងនាគម្ដងទៀតដែលធ្វើឲ្យសត្វនាគភ្ញាក់ពីដំណេកឡើងវិញព្រះនាងក៏បាននិយាយថាគឺជាថ្ងៃមង្គលការរបស់នាងព្រោះគិតថានាគបានរលាយផុតយូរទៅហើយមួយសន្ទុះក្រោយមកបុរសម្នាក់នោះក៏បានលូកដៃចេញពីក្នុងប្រហោងថ្មមួយដើម្បីយកថ្នាំឲ្យនាងលាបទៅលើមុខរបួសរួចនាងក៏បានឃើញនៅផ្ទៃមុខរបស់គេនាងក៏បានសួរទៅគេថាមើលទៅមុខលោកដូចជាមិនមែននាគចាប់យកមកកន្លែងហ្នឹងដែលមើលទៅដូចជាអ្នករស់នៅទីនេះបន្ទាប់មកនាងក៏បានសុំអង្វរគេម្ដងទៀតឲ្យជួយរកវិធីនាំនាងចេញពីទីនេះបាននាងនឹងផ្ដល់រង្វាន់ឲ្យគេជាពិសេសប៉ុន្តែបុរសម្នាក់នោះក៏បាននិយាយថានាងមិនអាចគេចចេញពីសត្វនាគនោះបានទេ
Nơi bế đại niên khăn bổ rộm nẹ nú, mình bổng chuối. Niên có bàn vô đông thơm mối mà bật bà hông nâng tay mặt ông. Mình tỏa móc bế đại niên xâm lăng mơ tơ mò là án. Niên có bàn nực thơn sọ đỏ vên rồi bỏ niên. Để ách vô mà cỏn chiếc xe đầm bây thụ tàu lăng tàu bàn. Nơi bế đại niên gồm bông tay ông côi cỏn sọ. Bổ rộm nẹ nú có bàn này dây xông tố tờ niên vinh. Niên có bàn mà vô đông thơm nâng chánh. Bổ rộm nẹ nú có bạp tha kê chung mô tha amen. Nếu bây đại niên lúc đây tôi chạp đại kế, đồng bây chỉ ca rẻ tẹ khăn ông ca sổ khăn đồng bông. Sạp tại phim nâng kế của bạn tin đại niên chô được khăn ông. Hồi mùi xuân tu cõi máu sạp tại thua ơi là anh nâng rung cua rung cơ, nâng bán lưu xùm lê nhịa tờ lọ màu vinh. Thua ơi niên phát phây mình tên, mơ tờ sạch niên nút đôi chỉ trong si sạch niên chăng. Vẫn tòa máu niên mình bán tọa sổ tế, có bán rốt tờ vô sọ đại niên bán cồng rụi nâng, có bỏ ví ai tờ tẹ nâng thơm đồng bây lang tờ khẳng lư. Phần tay nó bếp chi dìm lang tớ, sạp tại đại sọ nút thật lẹ mò kron vinh. Mình tỏ mó niên của bạn khăn dàn khlắng, có vô đông thó mà vay trong gần lãnh xa mùi. Rút của bạn khơi bà hông, đại ai luôn tranh từ khẳng kreo bàn. Bê gồm bông lang tớ đo mò là áng, sạp tại khơi sát nịa nâu nồng mò là áng là môm. Mình tỏ mó niên của bạn rốt chốc tớ lọp mò kron vinh. Khả nạ bê nịa gồm bông tại hò mò tam cháp, rút niên của bạn kịch phốt. Hai của bạn rốt chô tớ xuống ngóm bún, nâu không rôn là áng tối mùi. Liêm nắng nịa nút của bạn bụt phương chân máu bầm rong dùm lạp niên tiết. Vẫn tỏ máu niên của bạn rốt rô khơi phương chân, bị gần lại nắng, mà đó khẳng kai. Tạm bất viên chưa gần lại anh cồng cho ăn đỏ thông rồi bọc bà nịa. Hai niên cũng bông tại chỗ lơ thông minh sẵn nịa. Liêm nắng amen của bạn chân máu chỉ mùi nâng sạch trên châm rồi bọc kê. Niên của bạn song sai amen nâng sạch trên châm rồi bọc kê. Cứ chỉ bò rồi ba rồi bọc sẵn nịa. Hai niên của chết tại đai thoi cao ý. Vẫn tỏ máu có rồi ở chương thật lẹ từ cồng phương phương. Bọn tòa móc amen của bạn stu hot mà chạm niêng bị cõi đai. Nói bề đài riêng cài kê bà chì mùi nàng niêng. Thôi ai phương niệm nó không khuôn rồi bỏ amen. Bà khai tờ chỉ sát niệm phim phim. Bọn tòa móc kê của bạn phía dìm vô chướng mà chạp trô niêng. Có mọi thật lẽ tờ bọc của bạn lần thơ. Mùi xin tù cõi móc. Niêng của bạn khơi nhìn sập hiệp niệm nu. Trâu được buông nâng hào mình ruột. Niêng có bà nhạp stu rốt mà rô gần lại anh hai gọi kì chui. Chúng này ai đó cú đần đần rồi bỏ niên vĩnh. Còn bông ta chỉ xong bơ mùi tam xoay rô niên. Phần tái hạ bây đôi chi mình khơi có trai nụ tê. Bê còn bông ta cho sạch hai kê ở chuối. Sắp ta khơi miên bồn lưu đông phương tôi. Còn bông ta hò mà rô niên. Cứ viết cứ chi cầm tịch phương đại amen. Còn bông ta bài cài bì niệm phương mau chi mà nụ vĩnh. Bọn tòa móc niên của bạn rơi vô đông thơm mối bồng rong tay xong lạp kê cháu. Phần tái bê nâng cứ niên nâng khơi tha kê không chui chỉ vật niên. Nâng khơi sạch chỉ châm rồi bỏ kế không sạch vô mộng vó. Nếu có mình lại chất xâm lạp kê tại mặt ông tư. Bọn tòa móc tức rổ lô của bạn bao mà lời amen thua ở thật lẽ từ khăn ông tức xâm mốt. Mì rá của bạn tôi chạp tiên kê mà vinh. Hai sạch chỉ châm rồi bỏ kế của bạn bom ao mối vô mà ai. Đầm bây nghe ô kế lao mà lơ. Bọn tòa móc amen của bạn sạch rồi vơ rồi vi bạp tha xâm lạp niệm nụ tư. Khả nạ bê nâng niên của bạn chong rất khuôn rồi bỏ kế của mọi rồi vơ rồi vi thật lẽ thật ra ông vinh. Sạp tại đây niếm bạc chong khuôn rồi bỏ kế. Phần tái amen của bạn chi dìm tục vi của mọi chân. Tiền khả miên cầm lắng co xâm lọp tờ vinh tư. Chỉ liệt ở cả nâng niên của bạn cho tờ kraum. Đầm bây tờ rô mơ tục trao. Đầm bây chi tư nụ cô niên vinh. Phần tái nơi khả nạ bê nâng mơ tờ tật xử mốt cư miên rồi lột thông thống. Hai mấy cầm phông tại phía màu tiết. Nên có bàn bình nha bà rốt màu khẳng lờ vinh. Bàn tòa móc mi ra có bàn xâm lần khơi cửa nạ tu cất ao muối. Nên có bàn tiên vía vô màu phơi chiếc tông xâm rạp cho đột liêng. Nơi khả nạ bê niên cầm phông tại chuột khuôn ai amen. Sắp tại bà chom đông phương đã nơi gần đa đam trung rồi bỏ kế. Thơ ai niệm phương nút nhẹ mà đoàn tiết. Phần tái niên của bạn phía dìm thơ ai kế nâng sông hợp ở rõ màu vinh. Nâng bán vô cơ rô kỳ chiếc thân ám mà bật lơ rồi bùa ai. Nói bế niên phía nhẹ bị kênh vinh. Sắp tại khơi miên phái dù ca niệm mùi phái tục ở niên. Bọn tòa mó niên của bạn khơi nhà mến cầm phông tài rô trây nơi khẳng khá rộng. Nói bế đại niên cho mà xua nôm kế đòi chọn đăng bì mù là hết đại kế khai chỉ niệm. Hai của bạn xong mời kế nôm niên tờ lọp tư nô cô khuôn vinh. Phần tái amen của bạn này dây tha kế mà nà chui bàn tì. Tớp thua niên khấn của bạn tuột gần trái anh trây rồi bọc kế cháu. Mình tỏ móc cốt của bạn này dây bạp bì rương đá ấm. Cá đại kế ruột nâu bì nè ọc bốc đại chỉ niệm nô lơ có mùi ni. Cứ đầm bôn lái ọc bốc rồi bọc khuôn tay anh ta bằng hạt bằng riêng khuôn kế ở chơi hò đôi chỉ cốt. Phần tái quát mình chọn khai chỉ bài mình nâng tê. Lưu đo thang ngày muối miên mà nu màu lộc lôi gần lại phụ kế. Phụ mà nu tiếng nu có ban mà lùi xâm lạp đòi chạy ở bộc rồi bọc kế bị cao. Tăng bị bê nâng máu có thua ở chất rồi bọc kế chạp đa miên cùng hân song sắc. Hai nâng thua ở quát miên sự đầy là hàn hiên lốt cho thật cao mà đồ mây bài cài tơ chỉ nịa. Cứ chỉ nịa đã chọn rồi cùng hân rồi bọc học bộc nâng ca song sắc tờ lỡ phụ mà nu.
ប៉ុន្តែក្រោយមកគាត់ក៏ព្យាយាមទប់កំហឹងសត្វនាគគ្រប់ពេលប៉ុន្តែនៅតែគ្រប់គ្រងមិនបានគាត់តែងតែរត់ចូលទៅក្នុងកំលៀតថ្មនៅពេលដែលប្រែកាយម្ដងៗគឺដូចជាដាក់ទណ្ឌកម្មខ្លួនឯងអញ្ចឹង ប៉ុន្តែរំលងជាច្រើនឆ្នាំទើបតែលឺសំឡេងចម្រៀងនឹងម្ដងទៀតធ្វើឲ្យគេរត់ចូលកំលៀតថ្មមិនទាន់ទើបបានជាទៅចាប់នាងយកមកទីនេះអាមែនក៏និយាយបន្តទៀតថានៅពេលណាដែលរាងកាយគេប៉ះជាមួយនឹងមនុស្សគឺធ្វើឲ្យកំហឹងភ្លើងនេះដែលនៅក្នុងខ្លួនគេចាប់ដើមឆេះប្រែកាយភ្លាមៗអញ្ចឹងហើយបានជាគេមិនអាចនាំនាងទៅនគរនាងវិញបានមីរ៉ាក៏បាននិយាយតបទៅវិញថាគឺនាងអាចជួយគេបានជួយឲ្យគាត់ទប់ទល់ជាមួយកំហឹងនេះន
ឥត គេ នឹង ទ្រាំ មើល សភាព គាត់ បែប ហ្នឹង មិន បាន នោះ ទេ នៅ ថ្ងៃ ណា មួយ នឹង រក វិធី ដោះ ស្រាយ បាន នៅ ថ្ងៃ បន្ទាប់ នាង ក៏ បាន ប្រាប់ ឲ្យ អាម៉ែន ទៅ ប្រម៉ែ ប្រមោ របស់ របរ ដែល ទៅ នៅ ជាប់ នឹង កោះ របស់ ពួក គេ អាម៉ែន ធ្លាប់ តែ ប្រើ ជីវិត រស់ នៅ ក្នុង ភាព ឯកា ប៉ុន្តែ ពេល នេះ គេ បែរ ជា មាន នារី ដ៏ សុខ ស្អាត ម្នាក់ មក រស់ នៅ ជាមួយ នឹង គេ ធ្វើ ឲ្យ គេ ស្គាល់ ភាព រស់ នៅ ជា មនុស្ស បន្តិច ម្ដង បន្តិច ម្ដង លុះ ដល់ ពេល យប់ ឡើង អាម៉ែន ក៏ បាន និយាយ ប្រាប់ ពី អារម្មណ៍ រីករាយ របស់ គេ ដែល ពី មុន គេ មិន ដែល ស្គាល់ ជីវិត ថា មាន ក្តី សុខ នោះ ទេ ចាប់ តាំង ពី នាង មក ដល់ ទី នេះ គាត់ ស្គាល់ អ្វី ទៅ ជា ក្តី សុខ របស់ មនុស្ស បន្ទាប់ មក នាង ក៏ មាន របស់ មួយ ដើម្បី ឲ្យ គាត់ គឺ ជា ឧបករណ៍ ផ្លុំ ផ្លេង មួយ បន្ទាប់ មក អាម៉ែន ក៏ បាន នាំ នាង ទៅ ដុត កំជ្រួច មើល តែ ពី នាក់ យ៉ាង រ៉ូមែនទិក យី មាន កំជ្រួច ដុត ទៀត ប្រហែល ជា គាត់ រើស សន្សំ ទុក យូរ មក ហើយ ភ្លាម នឹង នាង ក៏ បំរុង ចាប់ ដៃ គាត់ ប៉ុន្តែ ដោយ សារ តែ ខ្លាច ភ្លើង នាក ប្រែ កាយ ក៏ បាន ត្រឹម តែ ចាប់ កាន់ ដៃ អាវ បន្ទាប់ មក នៅ ពេល យប់ ឡើង នៅ ពេល ដែល នាង កំពុង តែ ដេក លក់ ស្រាប់ តែ មាន ដុំ ភ្លើង តូច មួយ បាន ហោះ មក ប៉ះ លើ ផ្ទៃ មុខ របស់ នាង ធ្វើ ឲ្យ នាង ភ្ញាក់ នាង ក៏ បាន ដើរ ទៅ រក អាម៉ែន ព្រោះ គិត ថា ប្រហែល ជា គេ ប្រែ កាយ ទៀត ហើយ នៅ ពេល ចេញ មក ក្រៅ ស្រាប់ តែ ឃើញ គេ បាន ខ្លាច ទៅ ជា សត្វ នាក ភ្លាម នឹង នាង ក៏ បាន រត់ ចេញ ប៉ុន្តែ នាក នោះ ក៏ បាន ហោះ មក តាម និង កាក់ ពី មុខ នាង មីរ៉ា នាង ក៏ ខំ តាំង ចិត្ត ថា មិន ខ្លាច នៅ ពេល យក ដៃ ទៅ ប៉ះ នឹង ខ្លួន របស់ នាង ស្រាប់ តែ ធ្វើ ឲ្យ ភ្លើង ឆេះ ឡើង យ៉ាង ក្តៅ តាម ពិត វា គឺ ជា ការ យល់ សប របស់ នាង សោះ បន្ត មក អាម៉ែន ក៏ បាន និយាយ ថា ខ្ញុំ សន្យា ជាមួយ នាង គឺ ខ្ញុំ មិន ព្រម ឲ្យ នាង ធ្វើ បាប នាង ជា ដាច់ ខាត ទោះ ជា គេ ត្រូវ ស្លាប់ ក៏ដោយ រំលង ជា ច្រើន ថ្ងៃ អាម៉ែន ក៏ បាន ចាប់ ផ្ដើម មាន អារម្មណ៍ ថា ស្រឡាញ់ ទៅ លើ មីរ៉ា បន្ត មក គេ ក៏ បាន បេះ ផ្កា ធ្វើ ជា បាច់ ផ្កា មួយ បាច់ ដើម្បី ជូន នាង ប៉ុន្តែ នៅ ក្នុង ពេល ហ្នឹង ស្រាប់ តែ ភ្លើង កំហឹង របស់ នាង ចាប់ ផ្ដើម ឆេះ ឡើង វិញ ស្រាប់ ពេល មីរ៉ា នាង ចង់ បបួល គេ មក បង្ហោះ ខ្លែង លេង ដែល នាង ទើប តែ ធ្វើ រួច អាម៉ែន ព្យាយាម ទប់ ដើម្បី កុំ ឲ្យ នាង ដឹង ថា គេ កំពុង តែ ប្រែ កាយ ទៀត បន្ត មក នៅ ពេល ដែល នាង កំពុង តែ បង្ហោះ ខ្លែង ដៃ របស់ គាត់ ក៏ បាន ប៉ះ ជាមួយ នឹង ដៃ មីរ៉ា ក៏ បាន ធ្វើ ឲ្យ ភ្លើង ចេញ ពី ខ្លួន របស់ គាត់ បាន ធ្វើ ឲ្យ ឆេះ ដាច់ ខ្សែ ខ្លែង នោះ តែ ម្ដង ទៅ បន្ត មក គាត់ ក៏ បាន រត់ មក ចូល នៅ ក្នុង ល្អាង តូច ចង្អៀត មួយ ដែល គាត់ ប្រែ កាយ កុំ ឲ្យ នាង នោះ ទៅ វាយ ប្រហារ នាង បាន បន្ត មក អាម៉ែន ក៏ បាន សម្រេច ចិត្ត ទៅ រក ទូក នៅ ខាង ក្រោម ដើម្បី ដំឡើង ទូក ក្ដោង មួយ សម្រាប់ ត្រៀម ឲ្យ នាង ត្រឡប់ ទៅ វិញ ដោយ សារ តែ គាត់ ដឹង ថា គាត់ មិន អាច គ្រប់ គ្រង នាង នោះ ត ទៅ ទៀត បាន ទេ ប៉ុន្តែ មីរ៉ា នៅ តែ តាម រក គាត់ នាង ក៏ បាន មក ដល់ កន្លែង មួយ ដែល វា គឺ ជា កន្លែង ដែល នាង ឆាប យក នារី ទាំង នោះ យក មក ដុត រំសាយ កំហឹង របស់ នាង គាត់ ក៏ និយាយ ប្រាប់ ពី រឿង នេះ ទៅ នាង ព្រោះ តែ ខ្លាច នាង ដូច ជា ពួក គេ ទាំង នោះ ពេល និយាយ ចប់ អាម៉ែន ក៏ បាន ដេញ នាង ឲ្យ ត្រឡប់ ទៅ នគរ នាង វិញ ដោយ គាត់ ប្រាប់ ថា មិន អាច រស់ នៅ ជា មនុស្ស ធម្មតា បាន ទេ យ៉ាង ណា គេ នៅ តែ ជា នាង ដែល មនុស្ស តែង តែ ខ្លាច មីរ៉ា ក៏ បាន សុំ អង្វរ អាម៉ែន ក៏ ឲ្យ ដេញ នាង បន្ទាប់ មក អាម៉ែន ក៏ បាន ស្រែក ដាក់ នាង យ៉ាង ខ្លាំង ឲ្យ ប្រញាប់ រត់ ចេញ ទៅ រួច គាត់ ក៏ បាន រត់ ចូល ទៅ ក្នុង ច្រក តូច នោះ ដើម្បី ឲ្យ ខ្លួន គាត់ ពេល ប្រែ ជា នាង ជាប់ កាំង នៅ ទី នោះ មីរ៉ា ក៏ បាន សម្រេច ចិត្ត ធ្វើ តាម សម្ដី អាម៉ែន បាន ប្រាប់ គឺ ចុះ មក យក ទូក ចែវ ចាក់ ចេញ ទៅ ទាំង ទឹក ភ្នែក សត្វ ចិញ្ចឹម របស់ អាម៉ែន ក៏ បាន រត់ មក ឃាត់ នាង ដែរ ក៏ ឲ្យ ទៅ ចោល ម្ចាស់ របស់ ខ្លួន ក្រឡេក មក មើល idol គូ ដណ្ដឹង របស់ នាង វិញ ដោយ គេ ធុញ ទ្រាន់ នឹង ការ តាម រក នាង ទៀត គេ ក៏ បាន និយាយ ប្រាប់ ទៅ បង ប្រុស ថា គូ តែ ត្រឡប់ ទៅ វិញ ទៅ ប៉ុន្តែ បង ប្រុស របស់ គេ ក៏ បាន ខឹង យ៉ាង ខ្លាំង ដោយ សារ ការ កំសាក របស់ គេ មិន សម ជា កូន ចៅ របស់ អ្នក សម្លាប់ នាក ភ្លើង ប៉ុន្តែ មួយ សន្ទុះ ក្រោយ មក គេ ក៏ បាន ឃើញ ពន្លឺ ភ្លើង កំជ្រួច ផ្ទុះ ឡើង ចេញ ពី ទូក មួយ វា គឺ ជា ទូក របស់ មីរ៉ា នោះ ឯង សាច់ រឿង ក៏ បាន កាត់ មក ដល់ នគរ របស់ បៃតា នាង វិញ បៃតា របស់ នាង ក៏ បាន ឃើញ ថា នាង ចាស់ ចិត្ត ចាស់ គំនិត ជាង មុន ហើយ ក៏ បាន រៀប ចំ ពិធី អភិសេក ជាមួយ នឹង idol ម្ដង ទៀត ប៉ុន្តែ នៅ ពេល ថ្ងៃ នឹង ដែរ នាង ក៏ បាន ប្រាប់ ទៅ បង ស្រី នាង ថា ពិធី អភិសេក ថ្ងៃ នេះ គឺ មិន ដូច ជា ថ្ងៃ មុន នោះ ទេ អារម្មណ៍ របស់ នាង ហាក់ បី ដូច ជា មិន ចង់ រៀប អភិសេក ជាមួយ នឹង idol សោះ បង ស្រី របស់ នាង ក៏ បាន និយាយ តបទៅ វិញ ថា ប្អូន ស្រី គួរ តែ ធ្វើ តាម បេះ ដូង ខ្លួន ឯង ទើប ជីវិត មាន ក្តី សុខ
Nó bê bị thi chạp đá âm lạng mà đoàn tiết. Cứ bê tục tự đo bẹc gần á tức. Nhưng có không prăng xâm lăng mơ tự lơ mê. Cảnh lô nĩa mà rô niên mà đoàn tiết. Bốn tay sắp hiếp hạ bây đôi chỉ sngọp sngạp thò mà đà. Chụm này ai đó vĩnh cũng bông tay nhờ nhầm nhờ nhém. Rú tha lượng nít khá miên nẹ mà rùm khan tiết tê. Nó bê đà kê cũng bông tay tiên tục dạng miên cơ đầy dòng khấm. Sraap tay mi rá niên ngơ bằng côi. Đòi sraay tha niên chôp điệp ca chùm môi nàng kê hai. Cứ niên sra lanh chùm môi nàng nịa nu. Sraop khả nạ bê đà amen cũng bông tay tùm lẹ khluôn cho thật kraum nồng bây bình chọp chì vật khluôn. Chụm này ai đó vĩnh kê cổ ban khá mạc bà chì chôn dạng khlăng. Bọn tòa móc mì ra của bạn ngợp chô láng, nâng bán sạch cho riêng chùm riêng nịa láng mà đoàn tiết. Bọn tay nó bê đài niêng cho riêng chóp, cứ mơ tơ sụp hiếp sạp sạch đồ đài. Mùi xin tục rồi móc, sạp tay mình cho bọn màu dạng khăn. Cứ chia chùm hai đồ bọt sạch nịa đài cầm bông tay hoa màu xa chữ thamay. Hai của bạn chạp vô niêng chanh bì tì nụ phìm phìm. Bây đà đồ bọt niêng khơi bạp nâng của bạn này dây thà, khôn thua tam bệ đồn khôn tới cho. Chùm này ai đò vĩnh kê mình sốc chất tê. Cô bán tin lùm bên mũi bùm rong tay khúc tờ lơ mi ra. Vẫn tay bóng pro rồi bọc kê cô bán thua ca khuất kê toàn. Bọn tò mốc, nịa nút cô bán hoa mà đò là an phím. Cô bó mi ra tờ lơ thơ mò mũi. Đại kê tay tay xùm lạp nửa đi tiếng nút. Mi ra niên cô bán chập cô bán nịa vô một thao phím tay mà đòn. Thôi nịa phướng phá nhạc phá đôi dự trời tham khăn chân. Rồi niên cô bán phía dìm này dây bằng hai bì cái đây xả lạnh xa mò rồi bó niên. Mình tha kê chi mình nuốt rư có chỉ nịa giang na cả đói. Có niếng nơi tay sở lành kê đòi smog lưu đo thằng ai xa lạp. Bần tổ móc có thơ ao cầm hân là bó nịa. Nâng bần đa xa có trâu ban rồi liê sạp xôn. Thơ ai nịa nuốt ban mà đây kịa cao nó lưu plơ rồi bó mì ra. Hai amen cầm bông tay này tiên prap rương nít. Tại ai con srei rồi bó con mà nẹ đa cu ai sở lành. Bần tổ pi luông con srei ở đây cháy. Cốt có ban prai cái tơ chỉ nịa mà đoàn tiết. Đồng bây nò mì ra hoa tờ mơ tê sụp hiệp trong vinh có dàng miên cái đầy sốc. Đói mình chăm bạch prao dân hoa nụ tê. Bạn số mọc con chụp ca tam đàn tù xử ná. Sau này chụp nghiệp xa phiệp dân bần tổ tiết. Nâng xôm complex vì thiên là ca bây cống. Bây ca pia đồng bây sổ bạch tập hiệp nét nâng cổng cổ xa.